ស្ដីពីស្ដីព្រៀងហើយការស្កម្មភាពពីព័ន្ធ12ពីព័ន្ធ20របស់កម្មនេះក្រោមនៃទីប្រគំពោះអាដាមគង់សោតរដ្ឋបាលសុខសុខិតអតីតជននិងវគ្គទី ដែលរួមដាក់ឲ្យដំណើរការនៅឆ្នាំ 2019